ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃកាលពីពេលថ្មីៗនេះរដ្ឋាភិបាលបានសម្រេចបង្កើតក្រុងថ្មីមួយទៀតឈ្មោះថារុនតាអាយដេជោសានស្ថិតក្នុងខេត្តសៀមរាបតាមអនុក្រឹត្យចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតកាលពីថ្ងៃទី10មករាក្រុងនេះមានពីរសង្កាត់គឺសង្កាត់រុនតាអាយនិងសង្កាត់បាឡាំងដែលបានកាត់ចេញពីឃុំរុនតាអាយនៃស្រុកបន្ទាយស្រីនិងឃុំបាឡាំងពីស្រុកប្រាសាទបាកងតែអ្នកវិភាគនិងអង្គការសង្គមស៊ីវិលអះអាងថាតំបន់រុនតាអាយមិនទាន់ស័ក្តិសមក្នុងការប្រែក្លាយក្រុងថ្មីទេព្រោះតំបន់នោះនៅមិនទាន់មានហេដ្ឋារចនាសម្ព័ន្ធរូបវន្តគ្រប់គ្រាន់មួយវិញទៀតពីខាងអ្នកវិភាគរួមនឹងរាជបណ្ឌិតសភាកម្ពុជាចាត់ទុកការបង្កើតក្រុងថ្មីនេះជាយុទ្ធសាស្ត្រនយោបាយដើម្បីទាញចិត្តពលរដ្ឋរស់នៅក្នុងតំបន់អង្គរដែលមិនទាន់ផ្លាស់ប្ដូរមករស់នៅក្នុងតំបន់រុនតាអែកសំណួរមួយត្រូវបានចោទសួរថាហេតុអ្វីបានជារដ្ឋាភិបាលសម្រេចបង្កើតក្រុងរុនតាអែកនាពេលនេះតើរដ្ឋាភិបាលមានកម្មវត្ថុអ្វីឲ្យពិតប្រាកដលោកបណ្ឌិតសុកតូចប្រធានរាជបណ្ឌិតសភាកម្ពុជាមានយោបល់បីប្រជាជនបានប្រួននៅទីនោះប៉ុន្តែទៀតទៅហើយខ្វះហេដ្ឋារចនាសម្ព័ន្ធខ្វះហេដ្ឋារចនាសម្ព័ន្ធដើម្បីឲ្យតំបន់នឹងទៅជាតំបន់មួយដែលមនុស្សអាចរស់នៅបានអញ្ចឹងដោយសារមានការប្រជាជនគាត់ចង់វិលត្រឡប់មកកាន់កន្លែងដើមវិញឬក៏មានការខាតបង់ទុសរាយទាំងកាយវិការទាំងការមិនពេញចិត្តនឹងអញ្ចឹងរដ្ឋាភិបាលត្រូវតែបង្កើតទីពីរត្រូវតែបង្កើតតែទីក្រុងនឹងកាលណាយើងនិយាយពីទីក្រុងវាត្រូវតែមានរចនាសម្ព័ន្ធវាមានទឹកមានភ្លើងមានទៅដល់មានសាលារៀនមានអីមិនមែនគ្រាន់តែជាប្លង់ឲ្យនេះទេអញ្ចឹងដើម្បីកាក់ទាញអ្នកដែលមានវិនិយោគឬក៏អ្នកដែលមានបំណងចង់ទៅទីដីទាំងឲ្យមានសកម្មភាពផងដែរកាលណាយើងទីក្រុងគឺវាហៅថាឲ្យថាទៅជាកន្លែងអស្ចារ្យវាអាចអស្ចារ្យបានទេលោកបណ្ឌិតសុកទូចបន្តដាក់ឈ្មោះអញ្ចឹងដើម្បីឲ្យមនុស្សនោះមានស្កាស្កប់ស្កប់ចិត្តទៅវិញយើងឃើញហើយថាខ្មែរយើងច្រើនតែកាលណានិយាយបង្កើតទីក្រុងបង្កើតអីចឹងគឺមានអារម្មណ៍មួយរំភើបថាបងមួយតែគិតថាវានឹងខ្លាយទៅជាកន្លែងមួយដែលមានតម្លៃខ្លាំងអាចរកស៊ីបានកន្លែងមួយដែលអាចផ្សាយប្រាណឬក៏ទិញស្អីស្អីធ្វើវិនិយោគអីនោះបានណាចឹងឲ្យមនុស្សនោះធ្វើមានសកម្មភាពទៅនោះប៉ុន្តែកន្លែងនេះវាគ្រាន់តែជាការលើកឡើងទេប៉ុន្តែនេះវាជានិន្នាការនយោបាយលើពិភពលោកដែលមានវិបត្តិសេដ្ឋកិច្ចចុះខ្លួនខ្សោយហើយមិនថាទៅជាទីក្រុងអស្ចារ្យបើយើងនឹងកន្លែងនោះស្អីស្អីដែលជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចទៅលើវិស័យអីយើងបង្ហាញមកមើលអាហ្នឹងបានវាអាចតាក់ទាញនឹងវាលឿនចំណែកលោកបណ្ឌិតមានីអ្នកស្រាវជ្រាវសង្គមអៃក្រិកក៏សម្គាល់ថាតំបន់រុនតាអែកនៅខ្វះខាតលើផ្នែកហេដ្ឋារចនាសម្ព័ន្ធច្រើនដែលកត្តាទាំងនេះមិនទាន់ស័ក្តិសមក្នុងការបង្កើតជាទីក្រុងបានឡើយហើយវាជាទីតាំងមួយដែលអាជ្ញាធរអប្សរាបានយកធ្វើជាកន្លែងសម្រាប់បំលាស់ទីរបស់គ្រួសារថ្មីដែលចេញពីតំបន់អង្គរនៅក្នុងពិសេសនៅក្នុងតំបន់ទី1ទី2របស់គេណាដែលគេមិនឲ្យសាងសង់មិនឲ្យប្របៃធ្វើផ្ទះប្របៃគ្រួសារនេះវាត្រូវទៅនៅរុនតាអែកក៏ប៉ុន្តែបើយើងទៅមើលអំពីហេដ្ឋារចនាសម្ព័ន្ធនៅរុនតាអែកផ្ទះធ្វើស្អាតដែលធ្វើឲ្យពីមុនមកក៏ប៉ុន្តែវាអត់មានវាបាត់ឆ្ងាយពីកន្លែងប្រកបរបររស់ស៊ីរបស់ពលរដ្ឋដែលទៅនៅកន្លែងនោះបាទដូច្នេះចង់មិនចង់ប្រសិនបើនៅទុកឲ្យរុនតាអែកនៅដូចសពថ្ងៃនេះគឺមនុស្សទៅគាត់ទៅចាប់ដីទេប៉ុន្តែมันមានណាមានបងងអីនឹងទៅនៅឲ្យបានយូរអង្វែងព្រោះវាអត់មានកន្លែងដែលត្រូវរស់ស៊ីឲ្យបានទេពីខាងលោកមីកសវណ្ណរាប្រធានបេសកកម្មក្រៅប្រទេសនៃវិទ្យាស្ថានស្រាវជ្រាវគោលនយោបាយវិញលោកមិនជំទាស់ចំពោះគោលនយោបាយបង្កើតក្រុងរុនតាអៃទេប៉ុន្តែរដ្ឋាភិបាលត្រូវពិនិត្យលើជីវភាពរបស់ពលរដ្ឋជារឿងចាំបាច់យើងអត់ជំទាស់ទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលក្នុងយុទ្ធសាស្ត្របង្កើតក្រុងទេប៉ុន្តែចង់ឲ្យអ្វីការបង្កើតនឹងឲ្យអាចទទួលយកគ្នាបាននៃការរស់នៅសុខដុមរមនាសុភមង្គលរបស់ប្រជាពលរដ្ឋដែលកាត់ទៅរស់នៅតំបន់រន្ទាឯកដែលត្រៀមនឹងក្លាយជាក្រុងរណបមួយនោះគឺថាយើងត្រូវបង្ហាញដំណាភៀបយើងត្រូវលាតត្រដាងនៅការពិតមួយដើម្បីឲ្យអស់ចិត្តនៃមហាជនមជ្ឈដ្ឋានជាតិនិងអន្តរជាតិពិសេសពលរដ្ឋដែលកាត់ទៅនៅរន្ទាឯកផ្ទាល់ដែលកាត់ជួបបញ្ហាស្អីជួបបញ្ហាអត់មានការងារធ្វើនៅតំបន់ដែលកើតរស់នៅហើយយើងឃើញទស្សនវិជ្ជារួមជាក់ស្ដែងតតិភាពយើងឃើញថាក
ការអភិវឌ្ឍនៅតំបន់នោះឃើញមានមែនបាទដូចជាហេដ្ឋារចនាសម្ព័ន្ធមានផ្លូវថ្នល់មានភ្លើងមានមន្ទីរពេទ្យមានសាលារៀនមានវត្តអារាមមានទីផ្សារប៉ុន្តែវាអត់ទាន់បានផ្សារភ្ជាប់នៃទំនាក់ទំនងរោគការងារធ្វើនៅទីនោះព្រោះនៅតំបន់រន្ទាឯកហើយនឹងមកសៀមរាបវាមានចម្ងាយច្រើនគីឡូដែរមិនតិចជាង20គីឡូទេឬក៏អាចដល់30គីឡូម៉ែត្រអញ្ចឹងធ្វើឲ្យពួកគាត់នឹងពិបាកក្នុងការប្រកបអាជីវកម្មប្រចាំការរស់នៅនៃជីវភាពប្រចាំថ្ងៃនោះដែលជាឧបសគ្គដោយមានការលើកឡើងអំពីផលប្រឈមមួយចំនួនកំពុងជួបប្រទះដូចជាការខ្វះខាតលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជាដើមក្តីលោកអៀងវុធីនាយកប្រតិបត្តិនៃអង្គការសមត្ថៈកម្ពុជាមើលឃើញពីបញ្ហាការងាររបស់ពលរដ្ឋគឺយើងមើលឃើញថាតំបន់នោះនៅមានការខ្វះខាតជាច្រើនទាក់ទងទៅនឹងហេដ្ឋារចនាសម្ព័ន្ធផងនោះដែរក៏មានការលើកឡើងទាក់ទងទៅនឹងទីតាំងហ្នឹងគឺស្ថិតនៅឆ្ងាយអំពីតំបន់គោដែលប្រជាពលរដ្ឋភាគច្រើនហ្នឹងគឺគាត់ជាអ្នកធ្វើការងារនៅតំបន់អង្គរហ្នឹងមានទាំងអ្នកដែលធ្វើការអភិរក្សគម្រោងអភិរក្សផ្សេងៗនៅតាមប្រាសាទក៏ដូចជាអ្នកដែលរកស៊ីជាមួយនឹងវិស័យទេសចរមានអ្នកលក់ដូរលក្ខនឹងលក្ខអញ្ចឹងនៅពេលដែលមានការផ្លាស់ប្ដូរទីលំនៅគាត់ប្រកបណាស់នឹងបាត់បង់នៅមុខរបរនិងការងាររបស់ពួកគាត់ហើយខ្ញុំក៏បានធ្វើការជជែកជាមួយកម្មករនៅតាមប្រាសាទដែលគាត់ត្រូវបានផ្លាស់ប្ដូរទៅតំបន់ថ្មីហ្នឹងគឺគាត់លើកឡើងថាគាត់ត្រូវធ្វើការធ្វើដំណើរពីតំបន់ថ្មីរន្ទឯកហ្នឹងមកខាងសៀមរាបហ្នឹងដើម្បីធ្វើការអញ្ចឹងគាត់ត្រូវការចំណាយពេលវេលាយូរចំណាយថ្លៃសាំងអញ្ចឹងមានការលំបាកច្រើនលោកបណ្ឌិតមានីនៅក្នុងឆ្នាំកន្លងតាមរដូវវស្សាកន្លងទៅគឺទឹកលិចនៅរន្ទឯកគឺជ្រៅមែនទែនអនុគ្រោះតំបន់ខ្លះរហូតដល់ត្រឹមក្បាលជួរក្បាលជួរមែនអត់ចឹងអានេះវាជាបទពិសោធន៍មួយសំខាន់ដែលសម្រាប់អ្នករស់នៅរន្ទឯកបាទអញ្ចឹងប្រសិនបើរដ្ឋាភិបាលមិនធ្វើការអភិវឌ្ឍតំបន់នេះឲ្យមានហេដ្ឋារចនាសម្ព័ន្ធត្រឹមត្រូវល្អហើយមានប្រព័ន្ធទូទៅទឹកហើយពិសេសបណ្ដាញខ្សែបណ្ដាញនៃការងារសម្រាប់អ្នករស់នៅកន្លែងទីនោះហ្នឹងគឺវានឹងអាចមានន័យថាតំបន់រន្ទឯកគាត់ជាកន្លែងដែលជាទីចាប់ដីដោយសារតែមានដីពលឲ្យក៏ប៉ុន្តែរឿងការស្នាក់នៅសម្រាប់រយៈពេលវែងនេះសុទ្ធជាបញ្ហាសម្រាប់អ្នកស្រុកនៅតំបន់នោះណាលោកបណ្ឌិតសុកទូចបញ្ជាក់ថាការបង្កើតក្រុងថ្មីមិនទាន់សមស្របទៅនឹងសូចនាករសំខាន់សំខាន់ចំនួន4យើងចាំលើឈ្មោះសុកខ្មែរគេចិត្តឈ្មោះហ្នឹងអាហ្នឹងវាយទីឲ្យសមផែនវាអត់ទៅសមទេតែវាសមនឹងឋានៈនឹងតួនាទីអូខេព្រោះដើម្បីបានអាយដាមអីទៅវាទៅច្បាយខេតវាច្បាយកងមួយបានអាយដាមអាហ្នឹងហើយដែលយើងគិតមើលអាហ្នឹងអញ្ចឹងយើងត្រូវមានចក្ខុវិស័យថាដើម្បីខ្លាយជាទីក្រុងត្រូវមានសុចនាករប្រមាណសម្រាប់ជាហោទី1ត្រូវមានប្រជាជនប្រមាណទី2ត្រូវមានប្រព័ន្ធផ្លូវយានមួយទី3ត្រូវមានកម្រិតការសាងសង់យ៉ាងម៉េចរចនាបថនៃការសាងសង់យ៉ាងម៉េចទី4ថាតើចំនួនរបស់ប្រជាជននឹងយ៉ាងម៉េចហើយកំណើនប្រជាជននឹងយ៉ាងម៉េចដើម្បីបង្កើតប្រជាជននេះមិនខ្វះបង្កើតដើម្បីជំរុញការនឹងវាអត់ហើយទេប៉ុន្តែយើងគិតថាពង្រីកទៅប្រជាជនស្រុកទៅជាខេត្តទៅជាដែលវិធានីរាយបានល្អឈ្មោះប៉ុន្តែទៅរូបរាងនឹងមិនឆ្លើយតបទៅឈ្មោះនោះនៅចំពោះមុខបញ្ហាទាំងនេះលោកមេឃសវណ្ណរាចង់ឃើញរដ្ឋបាលខេត្តក៏ដូចជារដ្ឋាភិបាលអភិវឌ្ឍតំបន់នេះឲ្យคล้ายទៅជាទីតាំងកសិកម្មឧស្សាហកម្មទេសចរដែលផ្សារភ្ជាប់ជាមួយស្រុកចំនួន4នៃខេត្តសៀមរាបអ្វីដែលយើងចង់ឲ្យអភិវឌ្ឍមានជារណបក្រុងមួយនៅខេត្តសៀមរាបខ្ញុំថាវាជាសក្តានុពលវាជាភូមិសាស្ត្រអំណោយផលនៅក្នុងផ្នែកកសិកម្មនិងកសិឧស្សាហកម្មដូចជាដំឡូងមីដូចជាស្រូវដូចជាស្វាយចន្ទីដូចជាដំណាំដាំដុះផ្សេងៗទៀតតកតងទៅនឹងតំបន់4ស្រុកហើយខ្ញុំថាវាអាចអភិវឌ្ឍទៅជាក្រុងបានដោយសារតែនៅទីនោះវាគៀកការធ្វើដំណើរឆ្លងកាត់នៃស្រុកទាំង4ហ្នឹងគឺពលានយន្តហោះអន្តរជាតិខេត្តសៀមរាបដែលក្រុមសម្ពោធបានប្រើប្រាស់ក្នុងរយៈពេលជាង1ខែមកនេះ
ខ្ញុំថានឹងផ្សារភ្ជាប់រវាងកសិឧស្សាហកម្មឬក៏កសិកម្មដំណាំដាំដុះផ្សារភ្ជាប់ទៅនឹងអ្វីជាសប្បកម្មបែបបុរាណដែលពួកកាត់រស់នៅនឹងគឺថាមានធ្វើសោតមានធ្វើកសែងជាបុរាណខ្មែរមានសប្បកម្មចង្អេស្អីស្អីផ្សេងជាច្រើនទៀតជាបែបបុរាណដែលផ្សារភ្ជាប់រស់នៅតាំងពីដូនតាពួកកាត់មកខ្ញុំថាយើងបង្កើតជាទីផ្សារនៃចំនួនជួញដូរពាណិជ្ជកម្មសេដ្ឋកិច្ចគឺផ្ដោះផ្ដោររវាង4ស្រុកទៅនឹងពលានយន្តហោះអន្តរជាតិអញ្ចឹងខ្ញុំថាទិដ្ឋភាពនៅទីនោះគឺអ្នកមានលុយអ្នកវិនិយោគទុនជាតិនិងបរទេសហ្នឹងក៏អាចវិនិយោគទុនបែបណាដែលតាក់ទងទៅនឹងវប្បធម៌ប្រពៃណីបែបបុរាណផ្សារភ្ជាប់មកសម័យទំនើបកម្មរបស់សកលវិវឌ្ឍពាណិជ្ជកម្មសេដ្ឋកិច្ចបច្ចុប្បន្នខ្ញុំថាជារឿងល្អលោកអៀងវុធីមានយោបល់មតិយោបល់រួមដែលយើងគិតថាគួរតែកើតឡើងគឺថារដ្ឋាភិបាលត្រូវផ្ដោតចាំបាច់ជាពិសេសគឺតកតងទៅនឹងមុខរបរតកតងទៅនឹងហេដ្ឋារចនាសម្ព័ន្ធការគ្រប់គ្រងទៅដល់ប្រជាពលរដ្ឋនៅក្នុងតំបន់រុនត្អែកឬក៏តំបន់ពាក់ស្នែងដែលខាងអាជ្ញាធរបានធ្វើការដោះដូរទីតាំងឲ្យពួកគាត់នឹងគឺថាត្រូវធ្វើយ៉ាងម៉េចឲ្យស្ថានភាពរស់នៅរបស់ពួកគាត់នឹងសមរម្យយើងក៏សម្គាល់ឃើញថាតំបន់ដែលទាំងពីរនេះគឺមានការផ្លាស់ប្ដូរចំនួនប្រជាពលរដ្ឋច្រើនមែនទែនដែលតាមដែលការលើកឡើងតាមរយៈសារព័ត៌មានគឺមានរហូតដល់ជិត10,000គ្រួសារនេះប្រសិនជាអ្វីដែលពួកគាត់ធ្វើការលើកឡើងនឹងជាក់ស្ដែងណាបាទអញ្ចឹងវាមានទំហំច្រើនមែនទែនហើយវាត្រូវការនៅថវិកាដ៏ច្រើនផងដែរសម្រាប់ធ្វើការគាំពារទៅដល់ប្រជាពលរដ្ឋទាំងអស់នោះឲ្យធ្វើយ៉ាងណាឲ្យគាត់មានជីវភាពប្រសើរឡើងវិញក៏ប៉ុន្តែលោកបណ្ឌិតមីនីអះអាងថាតំបន់រុនត្អែកនេះត្រូវការពេលវេលាយូរទើបមានដំណើរការសេដ្ឋកិច្ចបាទតំបន់រុនត្អែកនេះជាការពិតមែនហើយវាដូចជាមិនអំណោយផលសម្រាប់អភិវឌ្ឍន៍ទៅជាតំបន់សេដ្ឋកិច្ចនៃសំខាន់ទេលើកលែងតែត្រូវប្រើរយៈពេលយូរបាទអាច20-30ឆ្នាំឬទៀតចឹងឬក៏រដ្ឋាភិបាលនឹងមានលទ្ធភាពឬក៏មានអ្នកវិនិយោគទុនពីខាងក្រៅណាយកមកបំភុំទីនឹងបាត់អាចទៅឡើងតំបន់រុនត្អែកនេះឲ្យទៅទីក្រុងមួយដែលមានចំណាត់អារម្មណ៍នៃការសេដ្ឋកិច្ចទៅវិនិយោគទៅកន្លែងនោះបាទក៏ប៉ុន្តែបើសិនបើគាត់ទៅលើកឡើងឲ្យមានលទ្ធភាពទៅនោះខ្ញុំគិតថាវាប៉ុន្តែជាការឃោសនាមួយបាយដើម្បីឆ្លើយតបការខកចិត្តរបស់អ្នករួមតែឯងការវិឆ្នាំកន្លងទៅដោយសារទឹកលេខខ្លាំងពេកលោកមេឃសវណ្ណរាបើយើងមាន master plan មានមេប្លង់គោលការណ៍គោលដៅចក្ខុវិស័យវែងឆ្ងាយខ្ញុំថា5ឆ្នាំទៅ10ឆ្នាំទៀតគឺថាអ្វីដែលជាការសង្គ្រោះជាបន្ទាន់សម្រាប់អ្នករួមតែឯងកុំឲ្យកាត់បាត់ផ្ទះចោលធ្វើផ្ទះ10ខ្នងអត់មានអ្នកនៅ7គ្រួសារហើយកាត់បាយជាមកធ្វើការនៅសៀមរាបហើយនាយករដ្ឋមន្ត្រីមានផែនការដើម្បីដាក់ឡានក្រុង20ឡានរៀងរាល់ព្រឹករៀងរាល់ល្ងាចខ្ញុំថាអានឹងវាមិនមែនជាគេហៅ master plan នៃគម្រោងផែនការយូរអង្វែងទេវាជាអន្តរកាលក្នុងការដឹកជញ្ជូនធ្វើការក្នុងកម្រិតខ្លីហើយក្នុងកម្រិតមិនមែនជាការឲ្យលំនឹងនៃជីវភាពនិងការធ្វើដំណើររកការងារធ្វើទេអ្វីដែលសំខាន់សម្រាប់សង្គ្រោះជាបន្ទាន់នៃជីវភាពពួកគាត់ប្រចាំថ្ងៃដើម្បីមានការងារធ្វើដើម្បីដោះបំលធនាគារដើម្បីរស់នៅសុខសាន្តជុំគ្រួសារកូនចៅប្រពន្ធកូនតាយាយឪពុកម្ដាយពូមីងអីហ្នឹងគឺថាទោះតែយើងមានជារោងចក្រមានជាអ្វីដែលបង្កើតនៅការងារនៅក្នុងក្រុងរណបហ្នឹង